ប្រកមិញនេះថ្ងៃទី12ខែមេសាឆ្នាំ2021កន្លងទៅនៅចំណុចបរិយក្រែនភ្នំពេញដោយបានចាត់ប្រកាសខុសពីការពិតមកលើសមាជិកកម្ពុងអនុវត្តសេចក្តីសម្រេចបិទគតុបរិទ្ធនីព្រំពេញនៅគោលដៅមុខបរិយក្រែនភ្នំពេញត្រូវបានសមាជិកនៃអធិការដ្ឋានគរបាលខណ្ឌរុស្សីកែវធ្វើការខាត់ខ្លួននៅយប់ថ្ងៃទី16ខែមេសាឆ្នាំ2021ស្រីស្អាតអរូបនេះបានទទួលស្គាល់នៅកំហុសរបស់គាត់ដោយបានធ្វើកិច្ចសន្យាព្រមទាំងថតវីដេអូសុំទោសជាសាធារ
ក៏បានចាប់ត្រឡប់មកវិញចាហើយនៅក្នុងសភាពឈឺផងឈឺដៃផងចាហើយអញ្ចឹងទៅនាងខ្ញុំក៏បានធ្វើការឡាយវីដេអូនៅក្នុងថ្ងៃទី15ខែមេសាមកដល់11:30ប្រហែលនាទីតកតងជាមួយនឹងការបិទគប់នៅក្នុងទ្វារក្រែមភ្នំពេញចាតែក្នុងពេលនោះនាងខ្ញុំបានចាបង្ហាញជាមួយនឹងឯកសារមិនទីពេទ្យដែលនាងខ្ញុំទៅលើកដៃមករបួសចាក៏ប៉ុន្តែដោយក្នុងការកក់ស្ទះខ្លាំងបងសមត្ថកិច្ចបានអនុញ្ញាតឲ្យនាងខ្ញុំទៅហើយតែដោយសារកក់